អាកាសញ្ញឋានអន្តរជាតិដេជោក្រុងទឹកខ្មៅដំណាក់កាលទី1សម្រេចបានការសាងសង់ជាង 67% សម្រាប់បានការសាងសង់85%ដោយគ្រោងនឹងបញ្ចប់នៅចុងឆ្នាំ2024នេះនេះយោងតាមការគូបញ្ជាក់របស់អាដាមស៊ីនចាន់ស្រីវុធាអនុរដ្ឋលេខាធិការនិងជាអ្នកនាំពាក្យរដ្ឋលេខាធិការដ្ឋានអាកាសចរស៊ីវិលដែលបានបន្ថែមថាមកទល់ពេលនេះការសាងសង់អាកាសញ្ឋានអន្តរជាតិនេះចំណាយថវិកាអស់ប្រមាណ9.32លានដុល្លារហើយ បតាមអ្នកជំនាញរូបនេះអាកាសញ្ញឋានអន្តរជាតិដេជោក្រុងទឹកខ្មៅដំណាក់កាលទី1ដែលចាប់ផ្ដើមដំណើរការសាងសង់តាំងពីឆ្នាំ2019ក្រុងនឹងបញ្ចប់នៅចុងឆ្នាំ2024ហើយប្រសិនបើគ្មានអ្វីប្រែប្រួលទេនោះអាកាសញ្ឋានអន្តរជាតិនេះក្រុងនឹងដាក់ឲ្យដំណើរការនៅក្នុងចុងឆមាសទី1នៃឆ្នាំ2025ខាងមុខនេះ